Love you to be dotted by Kieran early game. បាទអរមែនទែនជាមួយនឹងការ performance របស់ Season ជាមួយនឹងបាននាទីទី4នេះបាទគាត់ធ្វើការផ្ដាច់វាបានជាមួយនឹងសមាជិករហូតដល់3រូបឯណោះអាយ៉ាមានការយកជាមួយនឹង Total មួយផងដែរពី Cloud បាទគឺរ៉ាបាទពីរ៉ាពេលបាទពេលអញ្ចឹងឃើញថានៅ early game គឺ goal នេះរៀងនាំមុខច្រើនដែរណាបាទរហូតដល់បាទបាន 10k ហើយអញ្ចឹងគាត់លើគ្នា 1k បាទទាំងនេះជាមួយជាបន្តទៀតមានការ rotate មកពីសៀអូលេលេផងដែរកន្លែងនេះអាចនឹងធ្វើការបាយជាមួយនឹងបាទដូចតែម្ដង3ទល់នឹង1បាទដូចអាចនឹងគប់ទល់ឆ្នាទេគៀបបោកអត់តែមានការ flick ចេញមានការ rotate មកជួយវាប៉ះដូចគ្នាបាទមិនអាចយកបាទជីវិតទៅលើសមាជិករបស់ខាងក្រុម Wi-Fi Sakura គឺបាទដូចគេធីនោះទេបាទដែលថាគឺគាត់ធ្វើការ Esmeralda បាទថាចង់វាយគាត់វិញបាក់លេងតិចបើសិនតែគាត់យកជាមួយនឹងលេងយ៉ាងណា solo lane គឺច្រើនគាត់មានជាមួយនឹងតែយ៉ាងមានការស្ទៀងរបស់ Finin Love You wow ល្អមែនតើមក Finin Love You យល់មិន Finin Love You យកឃើញជាមួយនឹងការ performance របស់គាត់ការនៅតំបន់ទី3ក៏គាត់លេងឆាងអឺបានល្អមែនតើគាត់មើលនាទីក្នុងការយកជាមួយនឹងរបស់ enemy គឺបានល្អបាទគឺគាត់ຕົកតា2ម៉ែត្រដើម្បីធ្វើការយកជាមួយនឹងបាទអាយ៉ាកន្លែងនេះអាចនឹងមានការលោចូលទៅជាប់ពេលមុនគេទៀតផងដែរក៏ដូចជាមានការបើកបោះជាមួយនឹងបងស៊ីងបងតែមានការគោះផងវិញមកដែរចាប់ style មួយពី Ember លោចូលទៅគ្រប់ជាមួយ skill ពី F ផងដែរលោខ្លាំងមែនតើឥឡូវបោះ overwhelm ជាមួយនឹងវ៉ាដូចជាទៀតបាទដូចកន្លែងនេះជន់ជាមួយនឹង skill មួយបោកជន់ຕົកជាមួយនឹងជាបន្តទៀតបាទដូចបាត់បងជីវិតបាត់ទៅហើយកន្លែងនេះបាទបើកទៅលង1 PC យូសូន2បាទឯគាត់ធ្វើការ performance បានល្អមែនតើមុននេះគឺគាត់ធ្វើការចាប់យកគាត់ហាងម៉េបបានល្អណាគឺឃើញថាស៊ីស៊ូគឺគាត់រត់ផេតបានលឿនហើយទៅទៀតហើយគ្រីមណលកន្លែងនេះជះដេកដល់ក្បត់តែម្ដងក៏ដូចជាមានការគ្រីមណលត្រូវទេបាទបោះជាមួយនឹងឌីហ្គើអត់ត្រូវទេពីគ្រីមណលបាទតែមិញរបស់ត្រូវគាត់ចូលដល់ក្បត់ក៏មិនជាបញ្ហាសម្រាប់កូនលីងដែរដោយសារគាត់មានជំនាញ immortality ណាបាទអញ្ចឹងយើងឃើញថាជាមួយនឹងនៅផ្លូវខាងលើនេះបែរគឺ PS គាត់ធ្វើការផ្លាស់ជាមួយនឹង T1 Terrain បាត់ទៅហើយក្នុងនាទីទី5នេះតែម្ដងបាទអញ្ចឹងគឺគាត់លេងលក្ខណៈលឿនលឿនដែរអូលោចូលទៅចាប់ស្ដានមួយផងដែរក៏ដូចជាមានការឆ្លាស់មកផងដែរពីរ៉ាពីបាល់ជីវិតមួយទៀតចង់ស្ទុះតែមើលទៅធ្វើការ flick ចេញមួយដៃខាងក្រៅយកឈ្នះបាល់ទៀតអូមែនតើបាទអាយ៉ាអូអេស flick មួយចូលមកវាយឈ្នះបាល់ទៀតធីមហ្វាយនៅខាងលើតែមិនទាន់ចប់បាញ់ជាមួយ ultimate 3គ្រាប់ស្រូបចូលមួយពីពេលអេសបាត់បងជីវិតបាត់ហើយនៅសល់តែ boxy មានតែម្ដង flick ធ្វើការដកថយចេញទៅបាល់ជាមួយ ultimate harass ពី nin love you ប្រាច់បានជាមួយនឹង boxy ផងដែរតែបាត់ឌូអាចនឹងបាត់បងជីវិតណែមួយដៃចង្ក្រៃបើជាមួយនឹង seal មួយបាទពេលធ្វើការលោចូលមកធ្វើការដកថយចេញទៅវិញសិនបាទគាត់ធ្វើការយកបានជាមួយនឹង2 kill មកវិញហើយណាទាំងអស់គ្នាថយទៀតកន្លែងនេះបាទយក total មួយស្មើពេលមួយដៃបាទចេះមួយដៃក៏លោចូលទៅចេះក្បត់ទៅលើ seal អូឡេមិនតែបាត់បង់ជីវិតនោះអូទៅប៉ុណ្ណោះបាទរបស់គៀផងដែរបាទបាទល្អមែនតើមានគ្រីប៉ុណ្ណោះបាទយកទៅច្បាស់មួយតែច្បាស់ល្អមែនតើអ្នកអរគាបាទជាមួយនឹងការប្រើប្រាស់ជាមួយនឹងបាទ Digger ក៏ដូចជាការប្រើប្រាស់ជាមួយនឹង skill របស់គាត់ក្នុងការជះគឺបានល្អមែនទែនហើយយើងឃើញថាគាត់លេងមួយមួយតាមស្មារតីបានល្អហើយអ្វីសំខាន់គឺគាត់បែងចែកជាមួយនឹងការប្រើប្រាស់ជាមួយនឹង skill របស់គាត់គឺបានល្អទៀតបាទតែរបស់ kill ទៅណាបាទហើយយកបានចំនួន 10 box kill នោះទៅ easy សម្រាប់គាត់មុនណាគាត់យកជាមួយនឹង 10 box kill បាទចូលទៅស៊ីតែឯងហ្មងបាទដូចជាការ invade របស់មកវិញផងដែរ Kevin ជាមួយការយកបាន blue box ណាបាទអញ្ចឹងមានការយកជាមួយនឹង blue box ផងដែរពីក្រុមការងាររបស់ Season យើងឃើញថាការ goal របស់គាត់គឺដឹកលើរៀងច្រើនទៅច្រើនទៅអ្នកនរគ្នាតែយើងឃើញថាបាទ kill គឺបាន7 kill ទល់នឹង2 kill តែកន្លែងនេះមានការចុចជាមួយនឹង retribution មួយមិនជាបញ្ហាទេក៏ដូចជា S ធ្វើការ load ultimate គេចេញតែតែជួបជាមួយនឹង leader you ធ្វើការ load ចូលមកវាយជាមួយនឹង3ទល់នឹង1តែម្ដងតែបាត់បង់ជួយបាត់ហើយក៏ដូចជាអាចនឹងធ្វើការដកថយចេញទៅវិញសិនដោយសារតែសមាជិករបស់ក្នុងក្រុម Wi-Fi Sakura គឺច្រើនផងដែរបាទយើងឃើញថាអូបាទនោះបណ្ដៃចុងក្រោយនៅខាងលើបាទពីតែបាត់បង់ជីវិតបាទយើងឃើញថា LAN បាននៅខាងក្រោមក៏ដូចជា LAN នៅខាងលើក៏បានធ្វើការផ្ដាច់ផងដែរគឺពីក្រុមការងាររបស់ Season 2បាទដែលគាត់ធ្វើការបុកយកជាមួយនឹង2 LAN នេះតាមអ្នកនរគ្នាបាទគាត់ជាល្អមែនតើជាមួយនឹងការលេងរបស់គាត់បាទអញ្ចឹងបាទក្រុមការងារអាចធ្វើការសូជាមួយនឹង item ដើម្បីឲ្យបាទទស្សនិកជនរបស់យើងធ្វើការទស្សនាផងដែរថាតើនឹងទៅជាយ៉ាងណាទៅយ៉ាងណាហ្នឹងបាទលោកទៅចាំមើលបាទអូអត់ទេគាត់ធ្វើបាទនេះគឺជា item របស់ខាងបាទសមាជិករបស់ក្រុមទាំងពីរផងដែរអ្នកនរគ្នាដែលយើងឃើញថាបាទអូតែដេញជាបន្តទៀតលោតចូលទៅធ្វើការបាយជាមួយវ៉ាឌូតែម្ដងមានជាមួយនឹង Demon Hunter Sword អញ្ចឹងគឺ damage ច្រើនតែក៏ដូចជាមានការលោតចូលមកបាយជាមួយពេលវិញធ្វើការ flick ចេញមួយ chat អាចនឹងបាត់បង់ជីវិតបាទអូចុងក្រោយ killing spree សម្រាប់រ៉ាពេលផងដែរបាទរ៉ាពេលចូលតែឯងតែម្ដងអ្នកខ្ញុំមិនបងអង្គពេលយូរទេគណៈពេលដែលគាត់ឃើញថា box email គឺនៅខាងក្រៅដើម្បីធ្វើការ support គាត់អូលោតចូលជាបន្តទៀតវាយមិនបាច់ប្រដៃក៏ដូចជាមានការលោតចូលមកផងដែរពី box email វាយជាមួយនឹងបាត់បង់ជីវិតទៅហើយ killing spree បាទល្អមែនទែនបាទពីការ support ល្អបាទពី Amber ដែលគាត់ធ្វើការចាប់យកបានជាមួយនឹងមួយឃៀទៀតអ្នកនរគ្នា
ពីព្រោះអីបាទ Ember គឺគាត់ជាដៃ support ដល់អញ្ចឹងទៅគាត់ទូបិទជាមួយនឹង hero support ច្រើនបាទគឺគាត់នៅតែអាចធ្វើការ performance បានល្អដដែលពីព្រោះអីគឺនិយាយបានថាបាទ support គាត់ចេះទាំងអស់បើចង់បិទបិទដល់បិទ hero support ទាំងអស់បាទអញ្ចឹងក៏ដូចជានេះគឺជាការល្អសម្រាប់ខាងក្រុម CJ Zoom 2យកជាមួយនឹង support ហើយយកបានហើយ total ទី2ផងដែរបានទៅលើ CJ Zoom ហើយតែលើខាងក្រៅមានការស្រូបជាមួយ ultimate ពីពេលផងដែរកន្លែងនេះអេសបាត់បោះជីវិតបាត់ទៅហើយល្អមែនទេបាទអញ្ចឹងកន្លែងនេះគឺមានថាការដាច់ជីវិតទៅលើបាទសមាជិកមួយរូបផងដែរបាទទៅលើបាទសមាជិកមួយរូបទៅលើ team Wi-Fi Sakura បាទអញ្ចឹងយើងឃើញថា performance របស់ខាង CJ Zoom គឺបានប្រហែលដល់ប្រមាណ 9k ហើយ goal របស់គាត់គឺលើបាន 4k goal ហើយគាត់យកបានជាមួយនឹង total រហូតដល់2ឯណោះនេះលោចូលទៅជៀបទៅ2នេះក៏ដូចជាបាយអាចផ្លេចបានធ្វើនឹងនេះលើយូរមុនគេតែម្ដងអាមេហ្គាឃៀលនេះក៏បាត់បង់ជីវិតផងដែរបាទមេហ្គាឃៀលផងដែរពីរ៉ាពេលពេលជាមួយនឹងការ performance របស់គាត់គឺមួយមួយច្បាស់ច្បាស់លោចូលទៅជៀបទៅទៀតជួបជាមួយនឹងពេលពេលខាងក្នុងក៏ដែរចាប់ stand មួយពី Ember មានការ skill មួយផងដែរបាទចង់ទៅមកទៀតហើយបាទ Kevin បាទចង់ខ្លាចបុកស៊ីមែលវិញណាបុកស៊ីមែលនេះគាត់ hack map ទេបាទក៏គាត់ឃើញដឹងហ្មងគាត់ឃើញដឹងក៏ដឹងថានៅខាងណានៅណីមានជាមួយនឹង enemy គាត់ហក់ត្រូវឡូនអ្នកនាងបាទនិយាយទៅសាមហ្នឹងគាត់ពេលដែលគាត់ load ជាប់ពី hero បាទហើយយើងឃើញគឺដាច់នឹងហីពី hero តែម្ដងបាទយល់ទៅវាជាឱកាសរងាស្រួលបំផុតសម្រាប់បារ៉ាពេលពេលក្នុងការ farm ក៏ដូចជាការយកជាមួយនឹង kit ដែលសារ support របស់គាត់ក៏ដូចជាតាំងប្រកបគ្មានការបើក vision មកគាត់គឺល្អមែនតើអ្នកទាំងអស់គ្នាបាទក៏ដូចជា T2 ត្រឹមនៅលើផ្លូវថកបានចូលអូចូលទៅវាយជាមួយនឹង CO lane ដែលធ្វើការដកថយទៅគាត់ធ្វើការ harass lane ទេបាទច្បាស់ច្បាស់មែនតើបាទមែនមកខាងក្រោយផងដែរជាមួយនឹង criminal បាទ XPRG បាទដែលគាត់ធ្វើការ performance ទៅលើ cushion របស់គាត់បាទជាមួយនឹងការលេងទៅលើ offline បាទគាត់ជាល្អមែនតើយើងឃើញថាកម្រឃើញណា cushion offline ណាបាទ performance របស់គាត់គឺល្អបាទគាត់អាចធ្វើការលេងឈ្នះ lane ហើយគាត់អាចយកបានជាមួយនឹង kill បានទៀតហើយមុននេះគាត់តេសជាមួយនឹងបាទ hero បាទដែលជា hero hyper របស់ខាង Wi-Fi Sakura បានល្អទៀតបាទអូខេតែមានគៀតអត់ស្លាប់ទេកន្លែងនេះអាចមានធីមវាយជីវិតទៅគប់ Dagger តែត្រូវទេលោចូលវាយជាមួយនឹង Pulling តែម្ដងបើជាមួយ Ultimate ដើម្បីធ្វើការផ្ទុះស្រូបជាមួយនឹង Ultimate ផងដែរកន្លែងនេះបាត់បង់ជីវិតជាមួយនឹងបាទអីយ៉ូគេតែម្ដងព្រោះជាមានការលោចូលទៅស្លាប់ហើយថាពៀវពៀវបាញ់ Slack បានជាមួយនឹងសមាជិករបស់ខាង Wi-Fi Sakura ដល់ទៅ3នាក់បាត់ថានឹងសតនិនលើជាមួយនឹង Pulling តែម្ដងតែគាត់មាន Fatality បាញ់មិញអាយ៉ាថ្ងៃនេះអាយមានការហក់ចូលទៀតបាទអ្នកគ្នាអត់មានការហក់ចូលត្រូវទេអ្នកគ្នាបាទពីបុកស៊ីមែលមុននេះក៏គាត់ត្រូវការផ្លាច់ជាមួយនឹងនីនលឺយូមួយទៀតតែនីនលឺយូក៏បានធ្វើការរិះដល់ថាបាទហើយមានការបាទ respond ផងដែរពី lot នៅពេលនេះគឺគាត់អាចយកជាមួយនឹង lot free យកតាមដងបាទពីក្រុមការងាររបស់ CJ Zoom 2បាទយើងឃើញថាជាមួយ performance របស់គាត់ឥឡូវនេះគឺឡើងដល់ goal ក៏ច្រើនបាទគៀក៏ច្រើនមែនទែនបាទអ្នកគ្នាជាមួយនឹង game ទី1គឺបាទអត់ក្រុមការងាររបស់ Wi-Fi Sakura មិនអាចធ្វើអ្វីបាទផ្ដាច់ជាមួយនឹង threat របស់ក្រុមការងារ CJ Zoom បានមួយ threat ឡើយបាទមានការបុកខ្លាំងមែនទែនពី CJ Zoom មកជាមួយនឹង early game នេះគាត់មិនអោយបាទលេងទៅដល់ late game ឬក៏យ៉ាងណាទេបាទឥឡូវមានការបើកឆែក map ប្រដាប់ដែរពី S ផងដែរបាទគាត់លេងជាមួយនឹង Lapu បាទដាក់ជាមួយនឹង ultimate របស់គាត់ព្រោះ ultimate របស់គាត់គឺ cooldown លឿនមែនទែនបាទដែលយើងឃើញថាជាមួយនឹង item មួយនេះនឹងមានការបាទសូជាមួយនឹង item ផងដែរពីក្រុមការងាររបស់យើងបាទឡានទី1គឺឈាមត្រឹមតែ 16,000 ទេចឹងយើងភុយដែរណាគឺបាទយើងឃើញថាខាងក្រុម Wi-Fi Sakura គាត់មានឆែកអូ my god អ្នកគ្រាយើងឃើញជាមួយនឹង goal របស់រាវិញអ្នកគ្រាបាទ 9,000 goal បាត់ហើយម្នាក់អ្នកគ្រាបាទគឺគាត់បាននិយាយថាគឺបានចេញបានពូលោចូលទៅឈាមតទៅជាប់ពេលពេលតែម្ដងកន្លែងនេះសរុប skill ទៅលើពេលពេលពេលឆេះមួយលោចូលមក white god like បាត់ហើយពីរាពេលពេលល្អមែនតើអាយ៉ាមានការឆោតបាទឆោតចាំ white យកតែម្ដងមានការបាទយកជាមួយនឹងបាទ blue ball ផងដែរគេឆាចូលទៅពី box ទីមិនតែមើលទៅ flick ចូលទៅជាទៀះចូលចាក់លោកផងដែរលោចូលទៅវាយជាមួយ CO lane តែម្ដងពីរ៉ាពេលពេលមួយដៃចឹងដៃប្រដៃបានជាមួយនឹង nin love you មុនគេតែជាកន្លែងឯងនឹងធ្វើការយកចេញនេះទៅលើខាងក្រុម Wi-Fi Sakura ដែរទេបាទធ្វើការវាយជាមួយនឹង CO lane ពីរ៉ាពេលពេលមិនតែមានការបាត់បង់ជីវិតពី Ember ផងដែរប៉ុន្តែក៏មានការសងមួយ kill មកវិញបាទអើបាទ box ទីមកមើល TikTok ច្រើនពេកបាទលោកចូលទៅទៀតហើយបាទឆាចមួយគម្រាមទេបាទ box ទីមកបាទឥឡូវនេះមានការចង់ផ្ដាច់ជាមួយនឹងបាទបាទចូលតែម្ដងបាទលោចូលទៅជាប់ជាមួយនឹងបាទ3នេះមិនតែមានការស្រូបពីប៉សមកវិញផងអាយ៉ាមិនដែរចង្ក្រៃផ្ដាច់បានជាមួយនឹង box ទីមកមិនតែប៉ក៏បាត់បង់ជីវិតផងដែរបាទឥឡូវនេះជាងត្រូវការ box ជាមួយនឹង T1 Threat ជាអូលេលេមួយដៃចុងក្រោយលោចូលទៅកាប់មួយបាទពី S បាទ lob ball kill ផងដែរកន្លែងនេះគឺជាការវាយទៅលើបាទយកតែម្ដងពីក្រុមខាងនេះបាទក្រាវ៉ាបាទបាយសឹងបាននេះតោះតែមួយដៃចុងក្រោយតែម្ដងអ្នកនរគ្នាមិនតែមិនអាចធ្វើការផ្ដាច់បានទេអ្នកនរគ្នាមានការរត់ថែរងដៃពីក្រុមបាទការងាររបស់ Wi-Fi Sakura គឺការ defend
ក៏ដូចជា clear ជាមួយនឹង minion ផងដែរអ្នកនរគ្នាបាទអូហូបាទមួយតែអត់ដាច់អ្នកនរសន្សឹងតែមកក្របអាសត្វវកដាច់ដែរមើលនេះយទៅមិនដសារតែអស់មញៀនបាទសូសែតមែនតើពីក្រុមការងាររបស់ CJ Sun Phu បាទបាទតែយើងឃើញថាមុននេះគឺមានការបើលក្ខណៈថា combo បាទនិយាយទៅគាត់ហកចាប់ហើយនិយាយពីចង្អាយហើយគាត់ combo ជាមួយនឹង flick ពីបាទ boxing mail ប៉ុន្តែគឺគាត់អត់ត្រូវទេបាទអ្នកនរមុននេះគាត់ gather IQ ទៀតថាជិះមេដល់ហ្នឹងឈោមើលប្លែតគាត់ថាសុំឈោមើលកាំង IQ បាទនេះអ្នកនរបាទសុំដោះគោបាទខ្វែដោះគោមួយដើម្បីធ្វើការផឹកឈោមើលសិនហេតុអីបានជាអត់ combo យ៉ាងបាទហើយថាកុំឲ្យមើលទីតុកច្រើនពេកក៏ដូចជាខាងក្រុម CJ Sun Phu គេបានយើងឃើញថាជាមួយនឹងការ combo skill គឺលេងជាលក្ខណៈ team play របស់គាត់ហ្នឹងណាគឺល្អមែនតើបាទយន្តគាត់ចាំតែឲ្យ box email ធ្វើការ load ត្រូវឲ្យតែ load ត្រូវគឺដឹងតែស្រុបស្គៀយើងឃើញមិនថា tank មិនថា hero tan អីទេបាទយើងឃើញថាមានការបើកឆាកជាមួយនឹងការបើកលក្ខណៈ team fight គឺល្អណាហើយលើជាជាប់មួយមានការបើកជំនួយ ultimate តែមានការចុច frozen កក់មួយផ្កដែរ criminal ធ្វើការដកថយផ្ទុះជាមួយនឹង ultimate report link ដេញចូលមកវាយជាមួយនឹង port link មុនគេតែម្ដងបាត់បងជាមួយនឹង immortality មួយដែរចឹងក្រោយ load ចូលទៅក៏ដូចជាមានការដាច់ gear ផងដែរបាទចេះក្បត់មួយបាទសម្រាប់បានទៅលើ rapper ពេលមុនគេតែម្ដង wow បាទល្អមែនទេជាមួយនឹងការ performance របស់ criminal បាទ PRG ដែលគាត់លេងជាមួយនឹង cushion បាទអ្នកនរគ្នាគឺគាត់អាចយំទៅ hero របស់គាត់គឺស្រួល lock ជាមួយនឹងបាទ support ហើយជាមួយនឹង MM បាទគាត់ចូលមកថាមកក្បាច់របស់គាត់គឺដាច់យកតែម្ដងឥឡូវនេះក្នុង V5 សក្តាយើងធ្វើការ defense ជាប់ដែរទេមានការ load ចូលមកផ្ទះជាប់ជាង2អ្នកបាទហើយក៏ដូចជាមានការ slash ultimate មកពី rap ពេលជីជីបាទទៅហើយបាទជាមួយនឹង game គឺមួយសូមអបអរសាទរជាមួយនឹងក្រុម Stay Your Zone 4បាទគាត់អាចយកជាជំនះតើលើក្រុមបាទ Wi-Fi សាករណាជាមួយនឹង game ទី1នេះតែម្ដងអ្នកនរគ្នាបាទពិតជាល្អមែនតើជាមួយនឹងការ performance របស់គាត់ក៏ដូចជាការយកជាមួយនឹងតារារបស់គាត់យកមកលេងផង